សួស្តីតអរគុណខាសកាលពីប្រហែលថ្ងៃមុនណាខ្ញុំបានឃើញ post មួយដែលនាំឲ្យខ្ញុំសួរសំណួរប្រហែលមួយដល់ខ្លួនឯងឧទាហរណ៍ថាទាំងអស់គ្នាបានជួបមនុស្សម្នាក់ដែលដូចមនុស្សនៅក្នុងក្តីស្រមៃរបស់ទាំងអស់គ្នាអញ្ចឹងគាត់ល្អដូចអីដែលទាំងអស់គ្នាចង់បានហើយគាត់ក៏ចាប់អារម្មណ៍ទៅលើទាំងអស់គ្នាដូចទាំងអស់គ្នាចាប់អារម្មណ៍មកលើគាត់ដែរថ្ងៃមួយពេលដែលកំពុងតែទៅ date ជាមួយគ្នាគាត់ក៏ប្រាប់ទាំងអស់គ្នាថាគាត់រស់នៅជាមួយមេរោគអេតសំណួរសួរថាតើទាំងអស់គ្នានឹងបន្តទំនាក់ទំនងជាមួយនឹងគាត់ឬក៏បញ្ចប់ទំនាក់ទំនងធំនេះនេះហើយជាសំណួរមួយដែលខ្ញុំសួរទៅខ្លួនឯងដែររឿងដំបូងដែលយើងត្រូវគិតគឺយើងត្រូវគិតថាបើគាត់រស់នៅជាមួយនឹងមេរោគអេតតើគាត់មានប្រាប្រាស់ឱសថប្រឆាំងនឹងមេរោគអេតអត់នេះគឺជារឿងមួយដែលសំខាន់មែនតើទាំងអស់គ្នាមានដែលឮមស្មារនឹងមឬក៏យូស្មារនឹងយូអត់នេះមានន័យថាมันអាចរាប់មេរោគអេតនៅក្នុងឈាមបានគឺស្មារនឹងมันអាចចម្លងមេរោគអេតទៅអ្នកដទៃបានស្មារនឹង undetectable គឺ untransmissible នេះមានន័យថាបើទោះបីជាគាត់រស់នៅជាមួយនឹងមេរោគអេតក៏ដោយប្រសិនបើគាត់ប្រាប្រាស់ឱសថប្រឆាំងនឹងមេរោគអេតឲ្យបានទៀងទាត់និងឲ្យបានត្រឹមត្រូវគឺគាត់មិនអាចចម្លងមេរោគអេតនេះទៅដៃគូរបស់គាត់ឬក៏ទៅកូនរបស់គាត់ប្រសិនបើគាត់សម្រេចចិត្តថាមានកូនហើយសុខភាពរបស់គាត់ក៏ល្អដូចអ្នកដទៃហើយគាត់អាចរស់នៅជីវិតមួយដែលពេញលេញដូចអ្នកដទៃបានដែរបើក្នុងករណីនេះតើហេតុអីបានជាយើងមិនអាចបន្តទំនាក់ទំនងជាមួយនឹងអ្នកដែលរស់នៅជាមួយនឹងមេរោគអេតបានមូលហេតុចម្បងមួយគឺដោយសារតែការវាយតម្លៃពីសង្គមការរើសអើងអ្នករស់នៅជាមួយមេរោគអេតគឺនៅតែមានអញ្ចឹងហើយមូលហេតុចម្បងមួយគឺដោយសារតែការមិនយល់ដឹងពីមេរោគអេតអញ្ចឹងជាជាងបន្តការរើសអើងទៅទៀតគឺយើងគួរតែចែករំលែកចំណេះដឹងក៏ដូចជាការយល់ដឹងផ្សេងផ្សេងតាក់ទងជាមួយនឹងមេរោគអេតព្រោះការរស់នៅជាមួយនឹងមេរោគអេតឥឡូវនេះអាចដូចពីមុនទៀតទេដោយសារតែឱសថប្រឆាំងនឹងមេរោគអេតអ្នកដែលរស់នៅជាមួយមេរោគអេតគឺអាចធ្វើអ្វីៗបានដូចអ្នកដទៃអញ្ចឹងទាំងអស់គ្នាយល់យ៉ាងណាដែរទាំងអស់គ្នាកុំភ្លេចចែករំលែកគំនិតរបស់ទាំងអស់គ្នានៅ comment ខាងក្រោមផងដើម្បីស្វែងយល់បន្ថែមតាក់ទងជាមួយនឹងមេរោគអេតនិងការរស់នៅជាមួយនឹងមេរោគអេតទាំងអស់គ្នាអាចស្វែងរកព័ត៌មានបានពីអង្គការមូលនិធិថែទាំសុខភាពអ្នកជំងឺអេតកម្ពុជា AHF Cambodia ហើយទៅ follow page គាត់ផងអរគុណទាំងអស់គ្នាដែលបានមើលបើសិនបើចូលចិត្តវីដេអូនេះកុំភ្លេច like និង share ហើយទៅ follow ខ្ញុំនៅលើ TikTok follow នៅលើ page TP Unscripted Cast សម្រាប់វីដេអូផ្សេងៗទៀតហើយ subscribe នៅលើ YouTube ផងជួបគ្នានៅក្នុងវីដេអូក្រោយ Bye-bye.